ទាំងអស់គ្នាយើងមកដល់កែបហើយ Yes ក្នុងវីដេអូនេះយើងទៅស្គាល់កន្លែងដើរលេងចំនួន3និងសកម្មភាពសប្បាយផ្សេងៗនៅខេត្តកែបកន្លែងទី1គឺសហគមន៍ទេសចរធម្មជាតិភូមិថ្មីដែលធ្វើដំណើរប្រមាណជា10នាទីពីក្រុងកែបមកដល់ទីនេះអ្វីដែលយើងអាចចូលរួមចំណែកសកម្មភាពសង្គមល្អបំផុតនោះគឺការដាំដើមកោងកាងដោយតម្លៃមួយដើមត្រឹមតែ 2,700 រៀលប៉ុណ្ណោះកន្លែងទី2គឺឧទ្យានជាតិកែបដែលពួកយើងបានចំណាយពេលដើរឡើងភ្នំជាង2ម៉ោងកន្លះដែលមានចម្ងាយជាង7គីឡូម៉ែត្រដើម្បីមើលទេសភាព360ដឺក្រេនៅខេត្តកែបទាំងមូលកន្លែងទី3គឺសួនមេអំបៅដែលជាកន្លែងបង្កកំណើតនិងថែទាំមេអំបៅនៅបានដំណើរការជាង13ឆ្នាំមកហើយនៅឧទ្យានជាតិកែបកន្លែងចុងក្រោយគឺជាផ្ទះលំហែឯកជននាជើងភ្នំនិងជាកន្លែងដែលពួកយើងស្នាក់នៅហើយបើនិយាយពីសម្រស់នៅតំបន់នេះវិញឃើញហើយគឺលេងចង់ទៅទីក្រុងមួយជីវិតតែម្ដងបន្ទាប់ពីនេះគឺជាសកម្មភាព team building ដ៏ស្វិតស្វាញនៃក្រុមការងារសប្បាយចង់ដឹងថាមានអីពិសេសប្លែកភ្នែកយ៉ាងណានោះតាមដានទាំងអស់គ្នាសួស្តីអ្នកគ្នាថ្ងៃនេះយើងមកដល់ផ្ទះលំហែឯកជនមួយនៅក្នុងខេត្តកែបហើយពួកខ្ញុំមាន mission មួយគឺនឹងសួរសំណួរប្លែកៗស្រួលៗឯប៉ុន្តែខ្ញុំគិតថាមិនរួមការងាររបស់ខ្ញុំនឹងអត់សូវដឹងក៏ប្រហែលជាអាចឆ្លើយអត់ចេញដែរអញ្ចឹងចង់ដឹងថាសំណួរខ្លះយើងទៅតាមដានវីដេអូនឹងទាំងអស់គ្នាយេអាវខ្មៅកប៉ៅផ្កាឲ្យបាន5ដងអាវខ្មៅកប៉ៅផ្កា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 អាវខ្មៅបកៅអាវខ្មៅកប៉ៅផ្កាឲ្យបាន5ដងអាវខ្មៅបកៅផ្កាអាវខ្មៅកប៉ៅផ្កាអាវខ្មៅកប៉ៅផ្កាអាវខ្មៅបកៅអាវខ្មៅកប៉ៅផ្កា អាវខ្មៅក្រប៉ៅផ្កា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 មួយទៀតអាវខ្មៅកប៉ៅផ្កាអាវខ្មៅបានអត់មួយខ្ញុំមួយដែរអាវខ្មៅកប៉ៅផ្កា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 អាវខ្មៅបកៅថតអត់អីហ្នឹងបាច់តទៀតហើយបាច់តបាច់តប៉ៅផ្កាផ្កាផ្កាមកម្ដងទៀតអាវខ្មៅអាវខ្មៅកប៉ៅផ្កា What does it mean? Nothing អាវខ្មៅកប៉ៅផ្កាអរគុណសម្រាប់ការតាមដានវីដេអូនេះនិងជូនពរសុខភាពល្អទាំងអស់គ្នា